បាទជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុងវីដេអូនេះសូមចែករំលែកបងប្អូនបន្តិចបងប្អូនណាចំពោះបញ្ហាខាងលើនេះពាក់ព័ន្ធនឹង account PayAv ឲ្យយើងrequest review ឡើងវិញមានន័យថាស្នើសុំពិនិត្យមើលឡើងវិញបងប្អូនណាអញ្ចឹងពាក់ព័ន្ធនឹងបញ្ហាហ្នឹងមួយរយៈមុនខ្ញុំមានបងប្អូនណាខ្ញុំមានពី3 account ណាសម្រាប់ PayAv របស់ខ្ញុំផ្ទាល់តែម្ដងណាប៉ុន្តែមួយរយៈចុងក្រោយនេះខ្ញុំអត់ដែលបានទទួលបានទេអញ្ចឹងក៏អត់បានធ្វើវីដេអូបង្ហាញជូនបងប្អូនណាបងប្អូនណាប៉ុន្តែរបៀបធ្វើងាយស្រួលទេបងប្អូនมันមានអីពិបាកទេបងប្អូនណារបៀបធ្វើបងប្អូនគួរតែប្រើនៅលើ browser នៅលើ Chrome នៅលើទូរស័ព្ទដៃហ្នឹងបងប្អូន login ចូលទៅហើយបងប្អូនបំលែងទៅជាកម្មវិធី computer បានបងប្អូនណានៅពេលដែលបងប្អូនបំលែងទៅជាកម្មវិធី computer ហើយបងប្អូនចុច request review ហ្នឹងបងប្អូនចុចកន្លែង request review ហ្នឹងមកអញ្ចឹងវានឹងនាំបងប្អូនទៅកន្លែងបញ្ជាក់មួយទៀតជ្រើសរើសគណនី PayAv លេខ ID PayAv ហ្នឹងទី1មួយទៀតជ្រើសរើសមុខងារដែល PayAv យើងរកលុយជាមួយ Page អញ្ចឹងនៅកន្លែងហ្នឹងបងប្អូនជ្រើសរើសយករៀលបងប្អូនណាបងប្អូនជ្រើសរើសយករៀលទៅអត់អីទេពីព្រោះដោយសារតែបញ្ហានេះមួយរយៈមុនខ្ញុំជួបច្រើនរបស់ខ្ញុំខ្លួនឯងបងប្អូនណាហើយធ្វើទៅអត់អីទេនៅកន្លែងហ្នឹងជាទូទៅมันមានបញ្ហាទេណាបងប្អូនណាបងប្អូនធ្វើទៅគឺដឹងតែបាននៅកន្លែងហ្នឹងអត់អីទេណាមួយទៀតបើសិនជាបងប្អូនអត់ធ្វើគឺអត់ធ្លាក់លុយមកទេបងប្អូនណា Facebook អត់ធ្លាក់លុយមកឲ្យទេអញ្ចឹងបងប្អូនចាំបាច់ត្រូវតែធ្វើណាស្នើសុំពិនិត្យមើលឡើងវិញបងប្អូនណាបាទមានប៉ុណ្ណឹងបងប្អូនណាអរគុណច្រើនបងប្អូន